យើងបោះបោកជាងថ្ងៃនេះយើងមកស្គាល់ជាងជាងជាងទេវតាទៅទៅyou
So
ตุอะระหะI'm sorry.
ហើយព្រះអរិយផលក៏កើតក្នុងលោកា
ងបតិយព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនៅបានសម្រេចមគ្គនិងផលប្រឡងទៅហើយដីព្រះសង្ឃទាំងឡាយណាដែលតែជាព្រះសង្ឃនៅបានសម្រេចមគ្គផលអង្គកាលខាងមុខក្តីព្រះសង្ឃទាំងឡាយណាដែលណាតែជាព្រះសង្ឃនៅបានសម្រេចមគ្គផលអង្គកាលខាងមុខក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះអរិយសង្ឃទាំងឡាយនៅគ្រប់ប្រការទាំងនេះគូសុបដិបណ្ណោភគវៈតោសាវកសង្ឃោឧបុបដិបណ្ណោភគវៈតោសាវកសង្ឃោយេញបដិបណ្ណោភគវៈតោសាភគ្គវៈតោសាវកសង្ឃោយតិតិតំចត្តារិបុរិសយុគិយនិអង្ខបុរិសពុគ្គលិយអេសាភគ្គវៈតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេខេណៃយោចញ្ចលិករណៃយោអនុត្តរังបញ្ញាគេព្រះដ៏មានព្រះភាកលោកប្រតិបត្តិហើយដោយប្រពៃគឺប្រតិបត្តិតាមគន្លងព្រះនិព្វានក៏តែថាព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភាកលោកប្រតិបត្តិដោយត្រង់គឺបតិបត្តិជាមជ្ឈមបតិពីបតិតិព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភាកលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានផ្សេងផុតចាកទុក្ខទាំងពួងព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភាកលោកប្រតិបត្តិដ៏សង្ឃគួរដល់សាមីចិត្តកម្មប្រតិបត្តិគួរដល់សិលសមាធិបញ្ញាព្រះសង្ឃឯណាបានរាប់ជាគុណនៃបុរសទាំងឡាយមានគុណគូគឺព្រះសង្ឃដែលបានសម្រេចនៃសោតាបត្តិនិងសោតាបត្តិផលជាគូមួយសក្កតិគិមិមានិនិងសក្កតិគិមិផលជាគូមួយអនាគិមិមានិងអនាគិមិផលជាគូមួយអរហតមិនិងអរហតផលជាគូមួយបើរាប់រៀងជាបុរសបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមិញមួយសោតាបត្តិផលមួយសក្កតិគិមិមានមួយសក្កតិគិមិផលមួយអនាគិមិមានមួយអនាគិមិផលមួយអរហតមិញមួយអរហតផលមួយ
បុគ្គលតាក់តែងតាមបីញាតិនិងមិត្តដែលមកអំពីគ្រឹះផ្សេងផ្សេងហើយបងអោនចូលមកបូជាលោកគួរទទួលនៅទៀតដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាលោកគួរដល់អញ្ចលីកាដែលសត្វលោកគាត់បីធ្វើលោកជាបញ្ញាគេតាគឺជាទីដកឡើងនៃពូជគឺបុណ្យនៃសត្វលោករកខែតតតីក្រៃវែងជាមាននភិវេសរណាករណាញ៉ាំញ៉ាំសំភុយសរណាករណាញ៉ាំអេតេណាសាញ់ជាបញ្ជេណាហោងតមេជាយាមៀងកលៀងវត្ថុតតីទីបង្ទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយមានតែព្រះសង្ឃជាអ្នកជាទីបង្ទីរលឹកសារសារខ្ញុំព្រះករុណាសូមសេរីសួស្តីជាមានជាន់មានដល់ជាព្រះករុណាដោយពីយ៉ាងយ៉ាងបូលនិងពីសច្ចៈនេះวันเตหังสังขัญจะตุวิทูจะแม่งสองเชโยคันติตาวโตสาวสังโทคงแข็งแข็งแม่งสมกลายบังกลมเลยพระสังดอกระสาวเวียนปีประกาศคือสัมมาติสองหนึ่งอริยสองដោយអរិយយេតោដំគឺធំតោហើយណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លន់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាឥឡូវយើងសូមតែចិត្តមានសមាធិទៅហោតោសព្វាសុមេនកេលាំសុសុភៈមាសុភៈមង្គលគឺសេចក្តីចម្រើនដល់អពគ្រប់យ៉ាងចូលមានដល់ខ្ញុំព្រះខន្ធសុសាប់តាទេវតាទេវតាទាំងឡាយចូលអ្នកសាទៅខ្ញុំសាប់ប្រពន្ធានុភាវេណនៃព្រះពុទ្ធគ្រប់ព្រះអង្គសព្វបរិធម្មានុភាវេណេដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃ
មានបងប្រសើរគួរតែបែងតែរំលួលរំដោះទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខវាចាក់ទុកផងទាំងឡាយសិនត្រូវទូចិនឆ្ងាយសូមឲ្យថ្ងៃមកជាមិនសូមតនព្រះអរិយមេត្រីថ្លៃវិសិនសូមបានឃើញធម៌ពិតសំដូចចិនប្រាថ្នាសិក្ខាបទំសមាធិយ
ពញ្ញផលំមៃហង្សពេ
សុខទាំងឡាយទាំងពួងសូមឲ្យមានសេចក្តីសុខសេមសាន្តមានដល់ខ្លួននៅសេចក្តីសុខនោះផងចុះសព្វេពុរៈធិមាយេតិសាយេសត្តាអវេរិយសុខៃហោទុសាពេពុរៈធិមាជួយឆ្នាំប្រពៃនេះខ្មែរថ្ងៃទី1ក៏សូមប្រគេនបុណ្យកុសលម្ចាស់បងប្អូនកសលទាំងអស់គេជូនគុណម្ចាស់អ្នកម៉ាក់បងបងហើយបានសុខចម្រើនដល់បុណ្យត្រត្រង់ទាំងអស់គ្នាកុំឲ្យខាននៅគ្នានេះយើងរៀបចំថ្វាយទេវតាគ្នានេះតែចិត្តបងអួតនេះចានឹងសុខធម៌បដិបត្តិធម៌សិក្សាធម៌នៅទីនេះគឺបានបប្រតិបត្តិរាល់ថ្ងៃមហាកុសលជួយជាបណ្ឌិស័យប្រគេនគុណម្ចាស់នៃម៉ាក់បងៗទាំងអស់គ្នាបានព្រះអង្គបានសម្រេច
ថាឲ្យដូចសេចក្តីប្រាថ្នានៅផ្លូវរចាក់ຕົកទាំងអស់ហងទាំងអស់គ្នាកុំឲ្យខានឡើយនឹងឲ្យហើយខ្ញុំកាលណាក៏សូមបញ្ចប់ការឡាយវីដេអូប៉ុណ្ណឹងហើយយុគបន្តិចគឺយើងធ្វើពិធីថ្វាយផ្កាឈូកទៀតនឹងទីកាច់ផ្កាឈូកទាំងអស់នេះថ្មីថ្មីផ្កាថ្វាយព្រះថ្វាយព្រះទៀតថ្ងៃសូមបញ្ចប់កិច្ចនមស្ការប៉ុណ្ណឹងហើយបងបងចង់រៀននមស្ការអីហើយស្ដាប់នៅคลิปនឹងបានសូត្រលែងខ្លះប្រែលែងខ្លះអត់តែដូចច្រើនប្រែនឹងច្រើនប្រែអញ្ចឹងសូមបញ្ចប់ការឡាយប៉ុណ្ណឹងចុះសូមអរប្រគុណនិងអរគុណ